យោងតាមទិន្នន័យដែលចេញដោយអគ្គនាយកដ្ឋានគយនឹងរដ្ឋកោកម្ពុជាបានបង្ហាញថាក្នុងរយៈពេល6ខែឆ្នាំ2021កន្លងទៅនេះកម្ពុជាបាននាំចេញទំនិញចម្រុះទៅកាន់ទីផ្សារសហរដ្ឋអាមេរិកគិតជាទឹកប្រាក់សរុបប្រមាណជា4.2%បើធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2021ពីរកន្លងទៅ ទំហំពាណិជ្ជកម្មរវាងកម្ពុជាអាមេរិកក្នុងត្រីមាសទី2ឆ្នាំ2021នេះមានចំនួនទឹកប្រាក់ជាង4.33ពាន់លានដុល្លារថយចុះ9%ក្នុងឆ្នាំ2021ក្នុងនោះសម្រាប់ខែមិថុនាឆ្នាំ2021កម្ពុជាបាននាំចេញទំនិញទៅសហរដ្ឋអាមេរិកក្នុងទឹកប្រាក់ជាង1ពាន់លានដុល្លារកើនឡើង13%បើធៀបទៅនឹងឆ្នាំ2021រីឯការនាំចូលពីសហរដ្ឋអាមេរិកមកវិញ មានចំនួនទឹកប្រាក់20.5លានដុល្លារសហរដ្ឋអាមេរិកធ្លាក់ចុះ20.5%ទំនិញសំខាន់ដែលកម្ពុជានាំទៅអាមេរិកមានដូចជាសម្ភារបំពាក់ផលិតផលធ្វើដំណើរស្បែកជើងគ្រឿងបង្គុំអេឡិចត្រូនិកគ្រឿងអគ្គិសនីនិងកង់ខណៈទំនិញអាមេរិកនាំមកកាន់កម្ពុជាមានដូចជារថយន្តឧបករណ៍អេឡិចត្រូនិកគ្រឿងម៉ាស៊ីនផលិតផលប្រើប្រចាំវិជាទំនើបៗនិងឱសថជាដើម គួរកត់សម្គាល់ផងដែរថាបន្ទាប់ពីទីផ្សារអាមេរិកកម្ពុជាបាននាំចេញទំនិញចម្រុះទៅកាន់ទីផ្សារប្រទេសចិនដែលគិតជាទឹកប្រាក់សរុបប្រមាណ7.13លានដុល្លារអាមេរិកកើនឡើង16.13%បើធៀបទៅនឹងឆ្នាំ2021ក្នុងទៅ កាលពីឆ្នាំ2021ការធ្វើពាណិជ្ជកម្មទ្វេភាគីកម្ពុជាអាមេរិកមានទឹកប្រាក់សរុបជាង9,786,000,000ដុល្លារកើនឡើង15%កណ្ដាក់សញ្ញា6%បើធៀបទៅនឹងឆ្នាំ2021ដែលមានចំនួន7,569,000,000ដុល្លារការនាំចេញរបស់កម្ពុជាមានទឹកប្រាក់7,669,000,000ដុល្លារកើនឡើង19%កណ្ដាក់សញ្ញា7%និងនាំចូល